សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នានៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយតោះទស្សនាទិដ្ឋភាពមកលើកោះម៉ាឌីលនិងតម្លៃម្ហូបអាហារពិសេសយ៉ាងណាបាទនៅកោះម៉ាឌីលដែលតែងតែល្បីនោះមង្គលការរបស់លោកនីរតនាទើបតែបញ្ចប់ទៅកាលពីថ្ងៃទី18ខែមករាឆ្នាំ2019នេះពិធីមង្គលការរបស់តារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសនិងកូនស្រីអ្នកចំនួនធំរូបនេះនាំផ្កាភ្ញីរៀបចំនៅមុខរោងនិងគ្រឿងរណ្ដំរំដាប់ផ្សេងផ្សេងគឺសុទ្ធតែប្រណិតប្រណិតដោយចំណាយប្រាក់អស់ជាច្រើនម៉ឺនដុល្លារចំពោះពិធីទទួលភ្ញៀវកិត្តិយសនាពេលល្ងាចធ្វើឡើងនៅ The Premier Center San Sok គឺអគារ D និងអគារ E រីឯភ្ញៀវកិត្តិយសមានការចូលរួមយ៉ាងច្រើនកុះកោពីភ្ញៀវកិត្តិយសជាពិសេសនោះក៏មានវត្តមានឯកឧត្តមហ៊ុនម៉ាណែតនៅក្នុងពិធីដ៏អធិកអធមមួយនេះផងដែរមួយវិញទៀតបើក្រឡេកទៅមើលទិដ្ឋភាពនៃពិធីទាំងមូលវិញគឺពិតជាស្រស់ស្អាតគួរឲ្យគយគន់ខ្លាំងណាស់ជាមួយនឹងការតុបតែងប្លែកៗផងដែរចំណែកឯកាលពីម្សិលមិញនេះត្រូវថ្ងៃទី21ខែមករាឆ្នាំ2019លោកនីរតនានិងភរិយាមានដំណើរកំសាន្តមួយដែលពួកគេចង់ទៅលេងនៅទីនោះជាយូរណាស់មកហើយនោះគឺកោះម៉ាឌីវក្នុងនោះនីរតនាក៏បានបង្ហោះសារមួយផងដែរថាមកដល់កោះដៅហើយម៉ាឌីវក្នុងក្តីស្រមៃហើយអ្វីដែលធ្វើឲ្យពួកគេរំភើបរីករាយកាន់តែខ្លាំងនោះគឺនៅទីនោះគឺពិតជាមានទេសភាពស្រស់ស្អាតខ្លាំងណាស់រហូតដល់ថ្នាក់នីរតនានិងភរិយាឡាយវីដេអូរៀបរាប់ពីស្ថានភាពនៅទីនោះដើម្បីឲ្យបងប្អូននៅក្នុង Facebook ជាច្រើនបានដឹងដែរយ៉ាងណានៅពេលព្រឹកនេះនីរតនាបានបង្ហាញទិដ្ឋភាពនិជនីរដ្ឋានបាទភោជនីយដ្ឋានមួយនៅលើកោះនោះដោយឡែកទីនោះគឺមានអាហារបែបជប៉ុនបែបថៃឥណ្ឌាផងដែរប៉ុន្តែតម្លៃរៀងថ្លៃបន្តិចប្រហែលមួយចានពី30ទៅ40ដុល្លារណោះបាទនេះគឺជាទិដ្ឋភាពនៅលើកោះម៉ាឌីវរបស់លោកនីរតនាជាមួយនឹងភរិយាដែលទើបតែរៀបការថ្មីថ្មោងគឺបានទៅក្រេបទឹកឃ្មុំនៅទីនោះដែលគាត់បានក្រោយសម័យគាត់ចង់ទៅទីនោះយូរមកហើយតាមតែគាត់និយាយបានទៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាកំសត់ណាស់ប្រពន្ធដើរដកប្រលិតលក់បានប្រាក់កម្រៃតិចតួចសម្រាប់ទិញឆ្នាំឲ្យប្តីសូម្បីតែផ្ទះសម្រាប់រស់នៅក៏គ្មានដែរកាលពីថ្ងៃម្សិលមិញនេះនៅក្នុងករណី Facebook មួយដែលមានឈ្មោះថាសិនសាវ៉នបានបង្ហោះសារនិងវីដេអូពីជីវិតដ៏កំសត់របស់លោកពូម្នាក់ដែលកំពុងមានជំងឺរស់នៅក្នុងជាមួយនឹងកូនស្រីយ៉ាងកំសត់វេទនាជាក់ស្ដែងនៅក្នុងករណី Facebook របស់លោកសិនសាវ៉នក៏បានបង្ហោះសារយ៉ាងដូចនេះថានៅខេត្តកំពង់ស្ពឺសុកភ្នំស្រួចឃុំមហាសាំងភូមិក្រាំងលហុងសូមបងប្អូនមេត្តាកុំអស់រំលងសែដើម្បីឲ្យបានទៅដល់បងប្អូនដែលមានចិត្តសប្បុរសជួយទៅដល់គាត់ផងគ្រួសារគាត់ទីតាក្រណាស់គាត់ឈ្មោះហងកំសត់អាយុ43ឆ្នាំពិការមានកូន2នាក់នៅក្នុងបន្ទប់ប្រពន្ធគឺឈ្មោះគុណចំណានអាយុ39ឆ្នាំដើរដកប្រលិតលក់រស់នៅភូមិក្រាំលហុងឃុំមហាសាំងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបាទបើសិនជាប្រិយមិត្តដែលមានចិត្តសប្បុរសធម៌ដែលចង់ជួយទៅដល់គាត់គឺអាចទំនាក់ទំនងទៅលេខទូរស័ព្ទដែលគាត់មាន2ខ្សែខ្សែទី1នោះគឺ093 39 20កុដនិង09នឹងខ្សែទី2គឺ097 99 39និង200
បាទនេះគឺជាទិដ្ឋភាពរបស់គាត់ដែលរស់នៅផ្ទះសំដែងដ៏ចាប់យើងមួយបាទគឺគាត់ទីតក្រណាស់ហើយគាត់ពិការទៀតគឺមានកូនក្នុងបន្ទុក2គឺម្ដាយដកលក់ផលិតដើម្បីយកលុយមកដើម្បីផ្គត់ផ្គង់គ្រួសារនិងទិញថ្នាំជូនប្តីផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទព័ត៌មានទី3គឺមានចំណងជើងថាចិត្តទឹកចិត្តបងស្រីក្រោយពីជួបគ្រោះថ្នាក់ចរាចរណ៍លោកពូកុយទទួលបានការថ្នាក់ថ្នមពីបងស្រីប្រៀបដូចទទួលបានពីម្ដាយអញ្ចឹងដោយដែលប្រិយមិត្តជាច្រើនបានដឹងរួចមកហើយថាកាលពីពេលថ្មីថ្មីនេះតារាកំ pl ែងជើងចាស់លោកពូកុយក៏បានជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យរថយន្តរងនឹងការខូចខាតយ៉ាងដំដំតែសំណាងល្អដែលអ្នកនៅក្នុងរថយន្តគឺមិនមានអ្នកណារងរបួសធ្ងន់ធ្ងរនោះឡើយដែលឡែកបើយើងងាកមកមើលពីស្ថានភាពបច្ចុប្បន្នរបស់លោកពូកុយនៅពេលនេះគឺមានបងស្រីម្នាក់ដែលគាត់កំពុងតែកំដរនិងជួយថែប្អូនប្រុសម្នាក់នេះយ៉ាងយកចិត្តទុកដាក់ដែលជាហេតុធ្វើឲ្យមហាជនជាច្រើនមានអារម្មណ៍ក្តុកក្តួលជាខ្លាំងទន្ទឹមនឹងនេះផងដែរក៏មានបងប្អូនជាច្រើនបានសម្គាល់ទៅលើបងស្រីរបស់លោកពូកុយដែលកំពុងតែអង្គុយចាំមើលថែទឹកក្តៅទឹកត្រជាក់នៅចាំមើលថែគ្រប់វិនាទីបារម្ភគ្រប់ពេលវេលាអ្វីដែលកាន់តែក្តុកក្តួលទៀតនោះគឺពលគឺនៅពាក្យមួយម៉ាត់ថាអត់ពីឪពុកម្ដាយគឺមានតែបងស្រីនឹងហើយដែលមើលថែរក្សាក្រោយពីបានឃើញរូបភាពរបស់បងស្រីកំពុងតែអង្គុយកំដរប្អូនប្រុសសួរនាំផ្ដល់ក្តីស្រឡាញ់ការថ្នាក់ថ្នមនិងការមើលថែទឹកក្តៅទឹកត្រជាក់គឺបងស្រីម្នាក់បានធ្វើទាំងអស់នៅក្នុងនោះផងដែរក៏មានមហាជនជាច្រើនកោតសរសើរនិងស្ញប់ស្ញែងយ៉ាងខ្លាំងចំពោះបងស្រីដែលប្រកបទៅដោយព្រមវិហារធម៌ម្នាក់នេះបាននេះគឺករណីមួយលោកពូកុយដែលគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ថ្មីថ្មីនេះហើយគឺគាត់កំពុងតែសម្រាប់ព្យាបាលនៅផ្ទះគឺមានបងស្រីគាត់ម្នាក់គឺនៅចាំមើលព្យាបាលគាត់ជំងឺគាត់យ៉ាងដឹកដល់ផងដែរបាទសូមសរសើរទឹកចិត្តបងស្រីបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី3ត្រឹមប៉ុណ្នេះក៏បង្វែររំប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់បាទនៅព័ត៌មានទី4នោះគឺមានចំណងជើងថាថ្លើមធំណាស់សម័យនេះសូម្បីតែសាលារៀនក៏គេហ៊ានលួចដុតចោលដែរដោយស្ថិតនៅចុចបាទគឺសាលារៀនត្រូវបានគេដុតបំផ្លាញបាទគឺខូខៅមែនតែនសាលារៀនសោះហ្នឹងបាទសាលារៀនគឺជាថ្នាលសម្រាប់បណ្ដុះបណ្ដាលនិងជាទីកន្លែងមួយដែលប្រមូលផ្ដុំទៅដោយអ្នកមានចំណេះដឹងជាច្រើនហើយក៏ជាកន្លែងមួយផងដែរសម្រាប់ក្រេបយកចំណេះដឹងដើម្បីធ្វើឲ្យយើងអភិវឌ្ឍខ្លួនឲ្យកាន់តែប្រសើរឡើងខ្លាចទៅជាតំពាំងស្នងឫស្សីជួយទៅដល់សង្គមព្រមទាំងអភិវឌ្ឍប្រទេសជាតិយើងផងដែរជាការពិតណាស់សាលារៀនបានកំពុងតែដើរតួឈានទៅមុខយ៉ាងសំខាន់នៅក្នុងប្រទេសនីមួយនីមួយដែលមិនអាចខ្វះបានសម្រាប់បណ្ដុះបណ្ដាលអភិវឌ្ឍចិត្តនិងគោលគំនិតរបស់មនុស្សឲ្យចេះមានការត្រិះតេះរិះបាទពិចារណាថាអ្វីទៅល្អអ្វីទៅអាក្រក់កុំឲ្យដើរប្រះចាកពីសង្គមដោយឡែកដូចគ្នានេះផងដែរកាលពីម្សិលមិញក៏មានករណីជនមិនស្គាល់មុខបានធ្វើការដុតសាលារៀនមួយកន្លែងដែលបណ្ដាលឲ្យឆេះអស់ទុកអង្គុយរៀនព្រមទាំងដំបូលយ៉ាងខ្លាំងនិងធ្វើឲ្យមានការខូចខាតសម្ភារៈផ្សេងៗទៀតជាច្រើនផងដែរហើយបើតាមករណី Facebook ដែលបានបង្ហោះនោះដែលមានឈ្មោះថានាងក៏បានសរសេររៀបរាប់លើករណី Facebook របស់នាងថាសម័យនេះសូម្បីតែសាលារៀនក៏គេហ៊ានលួចដុតចោលដែរអូខេយូវិនសូមអស់យោបល់បាទនេះគឺជាការលើកឡើងរបស់នារីម្នាក់ដែលគាត់បានបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook បាទគូបញ្ជាក់ផងដែរថាសាលារៀននេះគឺជាសាលារៀនបឋមសិក្សាស្ថិតនៅក្នុងស្រុកកូនមុំខេត្តរតនគិរី
ចំពោះមូលហេតុនៃការដុតសាលាមួយនេះផងដែរយើងមិនទាន់ដឹងពីមូលហេតុច្បាស់លាស់នៅឡើយនោះទេក្នុងនោះផងដែរមហាជនជាច្រើនក៏មានការខឹងសម្បាយ៉ាងខ្លាំងដោយជនល្មើសមួយនេះបានដុតសាលាដែលជាថ្នាលសម្រាប់បណ្ដុះបណ្ដាលបញ្ញវន្តផងដែរ បាទគឺដុតសាលាចោលតែម្ដងបាទមិនដឹងថាគំនុំអីជាមួយសាលាជាមួយអ្នកណាទេបាទគឺទៅដុតសាលាបែបនេះបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង 4 នេះត្រឹមប៉ុនេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា